English into Khmer language. I love you with all my heart. ខ្ញុំស្រឡាញ់អ្នកដោយចិត្តទាំងមូល You are the most important person in my life. អ្នកគឺជាមនុស្សសំខាន់បំផុតក្នុងជីវិតខ្ញុំ Every time I see you, I feel happy. រាល់ពេលដែលខ្ញុំឃើញអ្នកខ្ញុំមានអារម្មណ៍រីករាយ Your smile gives me strength. ស្នាមញញឹមរបស់អ្នកផ្ដល់កម្លាំងដល់ខ្ញុំ I want to spend the rest of my life with you. ខ្ញុំចង់ចំណាយជីវិតនិងសល់របស់ខ្ញុំជាមួយអ្នក You make my world brighter. អ្នកធ្វើឲ្យពិភពលោករបស់ខ្ញុំភ្លឺថ្លា I can't imagine my life without you. ខ្ញុំមិនអាចនឹកឃើញជីវិតគ្មានអ្នកបានឡើយ I promise to always be by your side. ខ្ញុំសន្យាថានឹងនៅក្បែរអ្នកជានិច្ច Your kindness touches my soul. ភាពអំណត់របស់អ្នកប៉ះទាល់ដល់ដួងចិត្តរបស់ខ្ញុំ You are my inspiration. អ្នកគឺជាកម្លាំងជំរុញចិត្តរបស់ខ្ញុំ I want to protect you forever. ខ្ញុំចង់ការពារអ្នកជារៀងរហូត You are my dream come true. អ្នកគឺជាក្តីសុបិនដែលក្លាយជាការពិតរបស់ខ្ញុំ I feel complete when I am with you. ខ្ញុំមានអារម្មណ៍ពេញលេញពេលនៅជាមួយអ្នក I want to grow old with you. ខ្ញុំចង់ចាស់ជាមួយអ្នក Your voice is like music to me. សំឡេងរបស់អ្នកដូចតន្ត្រីសម្រាប់ខ្ញុំ I admire your beauty inside and out. ខ្ញុំកោតសរសើរពីសម្រស់របស់អ្នកទាំងក្នុងនិងក្រៅ I want to make you the happiest woman. ខ្ញុំចង់ធ្វើឲ្យអ្នកក្លាយជាស្ត្រីសប្បាយចិត្តជាងគេ You are the reason I smile every day. អ្នកជាមូលហេតុដែលខ្ញុំញញឹមរាល់ថ្ងៃ I will never stop loving you. ខ្ញុំនឹងមិនឈប់ស្រឡាញ់អ្នកទេ Your love is my greatest treasure. សេចក្តីស្រឡាញ់របស់អ្នកគឺជាគ្រឿងទ្រព្យដែលមានតម្លៃបំផុតរបស់ខ្ញុំ I feel safe when I hold your hand. ខ្ញុំមានអារម្មណ៍សុវត្ថិភាពពេលកាន់ដៃអ្នក I will always respect and honor you. ខ្ញុំនឹងគោរពនិងថ្លែងកិត្តិយសដល់អ្នកជានិច្ច You are the light in my darkest days. អ្នកគឺជាពន្លឺក្នុងថ្ងៃងងឹតរបស់ខ្ញុំ I want to share all my dreams with you. ខ្ញុំចង់ចែករំលែកក្តីសុបិនទាំងអស់របស់ខ្ញុំជាមួយអ្នក You are my best friend and my true love. អ្នកគឺជាមិត្តល្អបំផុតនិងជាសេចក្តីស្រឡាញ់ពិត I thank God every day for bringing you into my life. ខ្ញុំអរគុណព្រះរាល់ថ្ងៃសម្រាប់ការនាំអ្នកមកក្នុងជីវិតខ្ញុំ I want to build a family with you. ខ្ញុំចង់បង្កើតគ្រួសារជាមួយអ្នក My heart belongs only to you. បេះដូងរបស់ខ្ញុំជារបស់អ្នកតែម្នាក់គត់ I will support your dreams as my own. ខ្ញុំនឹងគាំទ្រក្តីសុបិនរបស់អ្នកដូចជារបស់ខ្ញុំផ្ទាល់ I love you more than words can say. ខ្ញុំស្រឡាញ់អ្នកច្រើនជាងពាក្យអាចនិយាយបាន